កំណត់ត្រាអាក្រក់បំផុតនិងគួរមានការព្រួយបារម្ភយ៉ាងខ្លាំងនៅក្នុងខេត្តប្រស័យអនុដោយមានករណីអ្នកឆ្លងសរុបរហូតទៅដល់143នាក់នៅថ្ងៃទី27ខែមីនាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសមួយដោយបានប្រកាសរកឃើញអ្នកឆ្លង COVID-19 ចំនួន179នាក់បន្ថែមទៀតពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈក្នុងនោះមានករណីនាំចូលពីក្រៅប្រទេសចំនួន1ករណីនិងមានអ្នកជាសះស្បើយចំនួន58នាក់ផងដែរយ៉ាងណាមិញនៅថ្ងៃនេះនៅខេត្តប្រសែនុបានរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន143នាក់គឺជាការឆ្លងដែលពុំធ្លាប់មានពីមុននោះទេសម្រាប់ខេត្តប្រសែនុហើយក៏អាចថាជាកំណត់ត្រាដ៏អាក្រក់បំផុតសម្រាប់ខេត្តមួយនេះផងដែរមិនត្រឹមតែប៉ុណ្ណោះព្រឹកមិញនេះខេត្តប្រសែនុក៏មានអ្នកជំងឺម្នាក់ទទួលមរណភាពផងដែរនៅក្នុងមន្ទីរពេទ្យបង្អែកអ្នកជំងឺនោះមានឈ្មោះថាប៉ែនស៊ីណុនភេទស្រីអាយុ43ឆ្នាំរស់នៅខេត្តប្រសែនុបានស្លាប់នៅមន្ទីរពេទ្យបង្អែកខេត្តប្រសែនុបន្ទាប់ពីរកឃើញថាគាត់មានជំងឺ COVID-19 លោកស្រីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានជម្រាបជូនដល់មហាជនឲ្យបានដឹងថាអ្នកជំងឺដែលឈានដល់ស្លាប់នេះដោយសារតែមានជំងឺក្រពះធ្ងន់ធ្ងរនិងធ្លាក់ឈាមច្រើនបូករួមជំងឺ COVID-19 បានធ្វើឲ្យស្ថានភាពអ្នកជំងឺស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងររហូតក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះបាននិងអ្នកជំងឺមិនអាចទ្រាំទ្រនឹងជំងឺបានក៏បណ្ដាលឲ្យស្លាប់បាត់បង់ជីវិតតែម្ដងទៅបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតគឺទាក់ទងទៅនឹងខ្មែរដាក់ផ្ទាំងសូឡាក្នុងទឹកដីខ្មែរថៃខឹងរេបន្លាលុះបិទផ្លូវមិនឲ្យពលរដ្ឋខ្មែរទៅដងទឹកអណ្ដូងពីព្រំដែនខេត្តព្រះវិហារមានសេចក្តីរាយការណ៍ថាទីហ៊ានឈើជើងលើភ្នំដងរែកបានរាយបន្លាលុះបិទផ្លូវពលរដ្ឋកុំឲ្យទៅដងទឹកនៅលើភ្នំធ្វើឲ្យពលរដ្ឋគ្រួសារកងទ័ពនិងប៉ូលីសជាង100គ្រួសារអត់ទឹកប្រើបាទតាមអាជ្ញាធរខេត្តព្រះវិហារបានឲ្យដឹងថាការរៀបបន្លាលុះបិទផ្លូវពីសំណាក់ទីហ៊ានព្រំដែនថៃនេះបានធ្វើឡើងបន្ទាប់ពីភាគីកម្ពុជាបានដាក់ផ្ទាំងសូឡាបំភ្លឺនៅតំបន់ពឿយតារូនដែលជាតំបន់នៅក្នុងព្រំប្រទល់ខាងទឹកដីកម្ពុជាក៏ប៉ុន្តែអាជ្ញាធរថៃថារំលោភលើកិច្ចព្រមព្រៀង MOU យ៉ាងណាបើតាមលោកស៊ូសេរីអភិបាលរងខេត្តព្រះវិហារបានប្រាប់ VOD ថាក្រោយពីចរចាសម្រាប់សម្រួលទីហ៊ានថៃយល់ព្រមដកបណ្ដាលុះដែលពួកគេបានដាក់និងដកវិញនៅថ្ងៃជាមួយគ្នាកាលពីសប្ដាហ៍នេះលោកអភិបាលរងខេត្តបានបញ្ជាក់ថាការរាយបណ្ដាលុះបិទផ្លូវពីសំណាក់ទីហ៊ានថៃនៅចំណុចខាងលើនេះមិនមែនជាលើកទី1នោះទេគឺជិត10ឆ្នាំមកហើយហើយលោកផ្ទាល់ក៏បានចូលរួមសម្របសម្រួលយ៉ាងតិច3ដងផងដែរចំពោះអត្ថបទព័ត៌មានទាំងពីរនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា